ក្រុមភ្លេងគាត់សុំលេង5បទទៀតគាត់សុំសម្រាប់ហើយចឹងបងប្អូនចាំស្ដាប់ទាំងអស់គ្នាតើ5បទនេះមានបទអីខ្លះគាត់មកលេងនៅក្នុងកម្មវិធីបុណ្យ100ថ្ងៃខួប100ថ្ងៃរបស់ពុកខ្ញុំហោះប៉ុណ្ណាំងមួយអូខេបាទរំវងមកវល់បងប្អូនចាំស្ដាប់ទាំងអស់គ្នាទស្សនាទាំងអស់គ្នាចាំត្រឹមបទ2រៀលមកគូភ្លេង
จะได้มวยจะได้มวย